ចប់បាការប្រកួតពេញ90នាទីក្រុមទាំងពីរចែកគ្នាម្នាក់មួយពិន្ទុជាមួយលទ្ធផល1ទល់នឹង1លោកសេនាកញ្ញាប្រិមត្តទស្សនិកជនជាទីមេត្រីមុននឹងបិទបញ្ចប់នៅការផ្សាយផ្ទាល់ខ្ញុំបាទសូមអនុញ្ញាតគ្រប់អញ្ជើញលោកអ្នកតាមដានទស្សនានៅវីដេអូ highlight ការប្រកួតបាពេញតង់ជាមុនសិនយើងឃើញថាការប្រកួតនេះនៅពេលដែលចាប់ផ្ដើមមានភ្លៀងធ្លាក់បាទយើងរំខានដល់ការប្រកួតបន្តិចតែប៉ុន្តែភ្លៀងប៉ុណ្នេះមិនលំបាកខ្លាំងទេបាទសម្រាប់កីឡាករបាទសម្រាប់តាក់ទិចនៃការប្រកួតក្រុមបាទតតបឹងកេតដែលជាម្ចាស់ផ្ទះឯសន្តានអាវពណ៌សខោពណ៌សហើយស្រោមជើងក៏ពណ៌សបាទគណៈដែលក្រុមភ្នៀវព្រះខាន់រីស្វារៀងអាវពណ៌ខៀវខោពណ៌សស្រោមជើងពណ៌ខៀវមុនការប្រកួតចាប់ផ្ដើមក៏មានការគោរពភ្លេងជាតិនៃព្រះរាជាណាចក្រកម្ពុជាបាទដែលជាការរៀបចំបាទដោយគណៈកម្មការប្រកួតបាល់តជាតិកម្ពុជាហៅថា TNCC លោកសេនាកញ្ញាប្រិមិត្តយើងបន្តចាប់អារម្មណ៍នៅការប្រកួតបាទក៏ដូចជារូបភាព highlight វគ្គទី1បាទចាប់ផ្ដើមការចេញវគ្គទី1ពីក្រុមភ្ញៀវបាទព្រះខាន់រីស្វារៀងបាទត្រង់កន្លែងនេះដែលជាឱកាសបាទបើកការសម្រុកលើកដំបូងបាទរបស់ក្រុមម្ចាស់ផ្ទះទៅលើបាទក្រុមម្ចាស់ផ្ទះបាទពីក្រុមព្រះខាន់រីស្វារៀងកន្លែងនេះការតែតមួយក្បាលបាទដោយរូបឺលូប៉េសមែនឌីបាទតែបាល់នេះចេញទៅខាងក្រៅអត់មានធ្លីសំឡាញ់ទីនោះទេបន្តមកទៀតព្រះខាន់រីស្វារៀងបន្តដាក់សម្ពាធបាទពីសារ៉េតគ្រីយ៉ាបាទត្រង់ចំណុចនេះហើយក៏ដោលចេញដោយកីឡាករហុលគីមហុយត្រង់ចំណុចនេះបាទថែមមួយជើងទៀតដោយអេម៉ានូអែលអឹមបាកាតែក៏នៅតែធ្វើមិនបានសម្រេចបាទពលគឺបាល់ចេញទៅក្រៅសំណាញ់ទីនោះទេសុភាពយឺតៗមកពីសារ៉េតគ្រីយ៉ាគីមហុយរុញចេញហើយបន្ថែមមួយជើងទៀតដោយអេម៉ានូអែលអឹមបាកាក៏បាល់នៅតែមិនអាចសម្រេចសំណាញ់ទីបានឡើយក្រុមភ្ញៀវប្រខាន់នេះស្វារៀងនៅតែបន្តដាក់សម្ពាធកន្លែងនេះបាទពីបាល់ជ្រុងបាទរបស់កីឡាករសុកសំណាងតំណងដែរតែគីមហុយទះចេញបាទហើយក៏រួចផុតនឹងការសម្រុកមួយសាកន្លែងនេះបាល់មួយជើងពីចង្អាយមកល្អមែនតើប៉ុន្តែគីមហុយអត់ទេបាទកន្លែងនេះមើលឃើញថាបាល់ហ្នឹងអត់តំណងចូលបើជើងអត់មានឆ្លេឆ្លាអីច្រើនទេបាទចេញទៅខាងក្រៅតែម្ដងបាទអញ្ចឹងនីតិដែលនៅសេសសល់ការប្រកួតសម្រុកខ្លាំងមែនតើបាទប្រិមត្តទស្សនិកជនកន្លែងនេះកាលសៀតតិចពិតមែនតែលើទីលានមិនតិចនោះឡើយការតែតមកក្បាលបន្ថែមបាទកន្លែងនេះហើយក៏នៅសល់បាទការសម្រុកបាទពីកីឡាករសង់ម៉ារីព្រីវ៉ាត់បាទចេញទៅខាងក្រៅបន្តមកទៀតម៉ាត់ណរុនបានបង្កើតឱកាសសម្រាប់បឹងកេតម្ដងដែរបាទជាក់ស្ដែងកន្លែងនេះពីវេសលីបាទឲ្យទៅបាទមិត្តរួមក្រុមហើយសុទ្ធមួយជើងពីចន្ទធាតែបាល់នេះចេញទៅក្រៅសំណាញ់ទីមានថាมันអាចបំផោងសំណាញ់ទីបាទក្រុមភ្ញៀវនៅក្នុងការប្រកួតវគ្គទី1នេះបានទេតែពីសំណាក់ក្រុមម្ចាស់ផ្ទះបឹងកេត FC បន្តមកទៀតព្រះខាន់រីស្វារៀងបន្តសម្រុកទៅសារជាថ្មីហើយការហក់តែតមួយក្បាលនេះផត់បាត់ទៅហើយពីកីឡាករសង់ម៉ារីព្រីវ៉ាត់មួយក្បាលហក់ចំហររបស់គេនឹងល្អមែនទែនប៉ុន្តែបានមិនចំគោលដៅហើយក៏អញ្ញាកណ្ដាលលោកជូវិសាលភ្លុំកញ្ចែបញ្ចប់ការប្រកួត45នាទីវគ្គទី1ក្នុងលទ្ធផល1-0ទល់នឹង0បន្តមកទៀតការប្រកួតក្នុងវគ្គទី2ចាប់ផ្ដើមកែបាល់ពីក្រុមម្ចាស់ផ្ទះបឹងកេត FC វិញម្ដងពីកីឡាករប្រធានក្រុមច័ន្ទវឌ្ឍនាការកន្លែងនេះអេម៉ានូអែលអឹមបាកាដដែលហើយបាល់ប៉ះដៃអាប៊ីហ៊ូប៊ឺអ៊ីនជូអញ្ញាកដាលលោកជុំវិសាលសម្រាប់ជូនបាល់11ម៉ែត្របាទពីនៃទៅកាន់បឹងកេតបាទហើយក៏សម្រាប់បាទក្របបាល់សុទ្ធបញ្ចូលទីបាទត្រង់នេះដោយកីឡាកររ៉ូបឺតលូប៉េសមែនឌីនៅក្នុងនាទីទី49ភាពរីករាយសម្រាប់អ្នកគាំទ្របាទនៃក្លឹបបាល់ទាត់បាទប្រខាន់នេះស្វារៀងបាទសบายចិត្តមែនតើបាទនៅក្របបាល់ដំបូងបាទពីបាល់11ម៉ែត្របាទរបស់កីឡាកររ៉ូបឺតលូប៉េសមែនឌីកន្លែងនេះ
គណៈដែលអ្នកចាំទីហុលគឹមហុយបាទដាច់ជាកែជាមួយបាល់នេះតែម្ដងមកសារទៀតពី Robert Lopez Mendy ដដែលមកជើងរបស់គេទៅបាញ់ឡើងទៅខាងលើបាទគឺរំលងរបាទីបាទចេញទៅខាងក្រៅនេះរូបភាពយឺតៗសារជាថ្មីម្ដងទៀតបន្តមកទៀតបង្កេតមានឱកាសដូចគ្នាបាទត្រង់ចំណុចនេះបាទ Motoshi Gopane រុញមកអោភិរុនមកជើងទៀតប៉ុន្តែបាល់នឹងគឺជួយសង្គ្រោះបានបាទដោយអ្នកចាំទីអាមសវណ្ណរតរូបភាពយឺតៗបង្ហាញជូននេះអោភិរុនមួយជើងទៅហើយបាទនេះគឺជួយបានបាទដោយអ្នកចាំទីអាមសវណ្ណរតក៏នៅសល់បាល់ជ្រុងដែរបន្តទៀតមកដល់កាឡាកោបាទ Emmanuel Mbaka Emmanuel Mbaka ព្យាយាមកាប់មកមួយសារទៀតបង្កើតឱកាសឲ្យបងប្រុសរបស់គេបាទគឺកាឡាកោសងម៉ារីព្រីវ៉ាត់តែផ្ទុយទៅវិញតែសងម៉ារីព្រីវ៉ាត់គាត់ហក់កន្លែងនេះគឺតែអត់តាន់បាល់នេះទេបាទនេះលឿនមែនតើអញ្ចឹងរួចផត់ឱកាសមួយសារទៀតបង្កេតកន្លែងនេះសម្រុកទៅលើក្រុមភ្នៀវវិញដើម្បីរកឱកាសតាមស្មើហើយមួយជើងទៅនេះគឺបុកជាមួយនឹងរបាទីចេញទៅខាងក្រៅរូបភាពយឺតៗភីរុនបើសិនជាមកក្របនេះចូលគឺជាក្របអស់ចាមែនតើនេះបើបុកជាមួយនឹងរបាទីបន្តិចបើប៉ាងឡើងទៅខាងលើបន្តទៀតអាំសវណ្ណរតមួយជើងនេះរុញមកស្បតរុញអត់ផុនបើជាប់ជើងរបស់ចន្ទធាចន្ទធាមិនចាំយូរទេបើទាញទៅសុទ្ធមកពីពាក់កណ្ដាលតារាងទៅក្នុងប្រអប់គ្រូថ្នាក់ឲ្យសុទ្ធតាមស្មើបើមួយទល់នឹងមួយបើឲ្យក្រុមរបស់ខ្លួននៅក្នុងនាទីទី79ហើយបន្តទៀតនេះបើរូបភាពយឺតៗដែរជាការទុងឡើងរបស់អាំសវណ្ណរតអាចនិយាយបានថាជាកំហុសប៉ុន្តែអចេតនាទេបាទមិនគិតថានឹងបាល់នេះមកដល់ចន្ទធាបន្តទៀតចន្ទធាមិនតែនឹងមានក្របបាល់ដែរប៉ុន្តែកន្លែងនេះគឺថាជួយបានអូយបាទកន្លែងនេះបើសិនជាអត់មានអ្នកមករៀងលឿនតិចទេអាចចូលបាទនេះនិយាយទៅបាទរូបភាពយឺតៗសារជាថ្មីម្ដងទៀតហើយក៏បាទផ្ដាច់ចេញដល់ខ្សែការពារបាទសួនសវណ្ណកន្លែងនេះអរគុណសួនសវណ្ណទៅបាទកុំអីអាចមានក្របបាល់របស់បាទវឌ្ឍនាការមកក្របបាទបន្ថែមការនៅមុខបន្តមកទៀតបាល់ពីណីបាទកើតមានឡើងសម្រាប់ក្រុមបាទភ្ញៀវប្រខាងរីស្វារៀងពី Motoshi Gopane រំខានទៅលើកីឡាករបាទ Zong Marie Privat ហើយបាល់ free kick ត្រង់ចំណុចនេះប្រាក់មនីដំមកជើងរបស់គេទៅមកល្អមែនទែនចំគោលដៅប៉ុន្តែជួយបានបាទដោយអ្នកចាំទីហុលគីមហុយមកបន្ថែម4នាទីបាទក្រោយបញ្ចប់90នាទីក៏បានបន្ថែមជូនបាទទៅកាន់ក្រុមទាំងពីរប៉ុន្តែមិនមានក្រុមណាអាចបំពងសំណាញ់ទីបានទៀតនោះទេជាមានន័យថាចប់បាទការប្រកួត90នាទីពេញនេះក្រុមទាំងពីរស្មើគ្នាមួយទល់នឹងមួយបាទការប្រកួតស្មើគ្នាថ្ងៃនេះមាន2គូគឺបង្កេតជាមួយប្រខណ្ឌរីកស្វារៀងគូ Derby TV ផ្សាយផ្ទាល់បាទគណៈដែលខេត្តព្រៃវែងជាមួយនឹងអគិសនីកម្ពុជាបាទគូដែល CNCC ផ្សាយផ្ទាល់គឺខេត្តព្រៃវែងស្មើគ្នាជាមួយនឹងអគិសនីកម្ពុជា0ទល់នឹង0នគរបាលជាតិបន្តរកបានជ័យជំនះបាទរបស់ខ្លួនបន្ថែមទៀតបាទជាមួយនឹងលទ្ធផល1ទល់នឹង0បាទតើលើក្រុមមកពីសៀមរាបបាទគឺសូទិលូអង្គរគណៈដែល Nagavel បាទក្រុមម្ចាស់ផ្ទះចាញ់ភ្នំពេញក្រោន2ទល់នឹង3បាទនៅកីឡាដ្ឋាន TV Army ដែលការប្រកួតនេះផ្សាយផ្ទាល់ដោយកម្ពុជាថ្មីដេលីកលែកចាប់អារម្មណ៍លទ្ធផលប្រកួតកាលពីម្សិលមិញកងយុទ្ធពលខេមរភូមិន្ទចាញ់អង្គរ Tiger ដែលខកខានឈ្នះ10ប្រកួតទៅហើយនោះក្នុងលទ្ធផល1ទល់នឹង2គណៈដែលវិសាខាបាទឈ្នះករីវងសុកសែនជ័យក្នុងលទ្ធផល5ទល់នឹង0លោកសេនាកញ្ញាជាទីមេត្រីយើងទៅចាប់អារម្មណ៍តារាងពិន្ទុក្រុមទាំង13វិញម្ដងភ្នំពេញក្រោនមាន37ពិន្ទុក្នុងដៃ
តាមពីក្រោយដោយព្រះខានរាជស្វាយរៀងមាន35ពិន្ទុបង្កេតនិងវិសាខាមាន34ពិន្ទុដូចគ្នាតែវិសាខានៅសល់ចំណេញមួយប្រកួតក្នុងដៃគឺការជួបជាមួយនឹង Angkor Tiger ខណៈដែល Nagavel ហក់មិនទាន់ផុតពីចំណាត់ថ្នាក់លេខ5និងមាន28ពិន្ទុនេះទេគឺនៅបន្តឈរចំណាត់ថ្នាក់លេខ5ដដែល Angkor Tiger លេខ6មាន24ពិន្ទុកងយុទ្ធពលខេមរៈភូមិន្ទមាន22ពិន្ទុគិរីវង្សសុកសែនជ័យមាន13ពិន្ទុ Bottom 5ចំណាត់ថ្នាក់5ខាងក្រោមនគរបាលជាតិបាទជាមួយនឹងអាស៊ីអឺរ៉ុប United គឺនគរបាលជាតិឡើងមកខាងលើបាទមាន13ពិន្ទុវិញបាទគណៈដែលអាស៊ីអឺរ៉ុប United មាន13ពិន្ទុដែរក្រោមនគរបាលជាតិអគិសនីកម្ពុជាមាន11ពិន្ទុខេត្តព្រៃវែងមាន10ពិន្ទុគណៈដែលក្រុមស្ថិតក្នុងតំបន់កាត់ចោលគឺក្រុមបាទតសូទីលោកអង្គរលោកសេនីកញ្ញាប្រិមត្តទស្សនិកជនជាទីមេត្រីយើងខ្ញុំទាំងពីរនាក់រួមជាមួយនឹងក្រុមការងារផ្សាយផ្ទាល់របស់ BTV សូមអរគុណចំពោះការតាមដានទស្សនានៅការផ្សាយផ្ទាល់ហើយក៏សំខាន់តែអធិស្ឋានរកកំហុសខុសឆ្គងដែលកើតមានឡើងកំឡុងការថាអធិប្បាយក៏ដូចជាបញ្ហាបច្ចេកទេសនានាដែលកើតមានអរគុណទៅកាន់ដៃគូបឋមការផ្សាយផ្ទាល់គឺភេសជ្ជៈប៉ូវកម្លាំង Boost Strong រួមជាមួយនឹងស្រាបៀ Gansberg យើងបន្តជួបគ្នាជាមួយនឹងការផ្សាយផ្ទាល់បការប្រកួតក្រោយៗទៀតគណៈនេះខ្ញុំបាទមេសារួមជាមួយនឹងលោកឈុតតិតនិងក្រុមការងាររបស់ BTV សូមអរគុណនិងសូមគោរពលា